គាត់ថាម៉ូតូមកពីកើតចេះទៅវាបិទចូលឡានគាត់ទៅគាត់កាច់យកផុតដល់ពេលកាច់ផុតផុតទៅកាច់មកវិញអត់បានអូដៃស្ពានបណ្ដៃស្ពានបុកបាក់នោះកឡងពេញដប់ដឹងជាល្មាច់គេយកមនុស្សអត់អីមនុស្សអត់អីចូលនោះឡានតាក់ទៅក្រោមអានេះមកកណាត់ដល់ក្រោយមកណាត់ខាងក្រោយនៅស្ពានសរសៃយ៉ាងនេះនឹងក្បែរទីខ្ញុំនោះទីខ្ញុំឥឡូវដាច់មកកណាត់បាត់ពុកតៃស្ពានកន្លះកែងបើកលឿនពេកអីអីសអត់អីឯមនុស្សអត់អីគ្រាន់តែវិញម្នាក់ពីរម៉ែកូនបាទចាញ់រួចនោះឡាននោះធ្លាក់ទៅក្រោមបន្ទឡងពេញដប់ពេញព្រៃទៅឡងអស់សោះតែឃើញមកមុនហ្នឹងពួកឃើញបន្តឃើញនេះបាក់តិចកោងហ្នឹងដែរជើងអស់សំណាងបាក់ដៃស្ពានមកណាត់ឆ្លាស់ច្រាញ đánh bắt cái nạn là bố tao mà nạt bắt này ồ bục đài spin lúc chỗ ra rôn spin lọc nì nụ là nụ đánh đánh đó lời nì mơ tao lồn lên đó ក៏មានអ្នកបងត្រៃដូចរាល់ថ្ងៃទៅណាអីគ្រប់ទឹកហ្មងអត់អីហ៎អត់អីហ៎មើលប៉ណ្ណេះហើយតកងរស់ខ្ញុំហ៎សាហាវមែនអង្គទៅអង្គទៅអង្គនេះដល់យប់យប់មិញយប់មិញណាហើយជីម៉ោងម៉ោង9ម៉ោង9ចិត្តម៉ោង10មើលមិញអានទៅទៅទៅតែកសិន
លឿនខ្លាំងតែឡានមិនសូវជាលឿនទេតែគាត់ថាមានម៉ូតូមួយមកពីកើតមកកេញទូកេញម៉ូតូមកតឡងនឹងពេញដល់ពេញព្រៃរើសហ្មងហ៎ហាក់គេឡានឡានខ្លួនគេទេអត់អីឡានគេណាឡានខ្លួនគេតែដូចតឡងអីនឹងគេដាក់ឲ្យគេនឹងគេមិនហើយគេដាក់ឲ្យគេតឡងមែនទេបោដៃស្ពានបងបោដៃស្ពាននៅមណ្ឌលសរសៃណែតកង់អត់អីទេតកង់អត់អីទេមើលធ្លាក់ប៉ះណែហើយតកង់អត់អីក្បាលលឹកតិចអស់លីងឡានដាច់មកកណាត់ធ្លាក់ចូលស្ពានតកង់អត់ទៅអីតាមបាត់អរេមែនរូតទេធ្លាក់ចូលទៅក្នុងនោះទាំងពីរម៉ែកូនគាត់ធ្លាក់ចូលទាំងពីរនេះណែមែនចាស់នេះចាស់ក៏ទៅពេតបាត់ហើយទៅតាមគេមកបាទណាអត់ទេអត់អីទេក្បាលអានេះក្បាលអម៉ោង9:53ម៉ោង9:53នាទីបាទឡានខ្ញុំចឹងអញ្ចឹងម៉ោង4ឡានឡានមាន3គ្រឿងបាទតោយ៉ាងនេះគួរឲ្យគួរគេងទេមកកណាត់បងអត់ទាន់ពីឡានធ្ងន់ស្រាប់បើកលឺបាទកតាស្ពានតាពេលបោមើលតោសណ្ដោដែរតស្រួលទៅវាមានទេណានេះគឺទុំបាទព្រោះតែគេចង់ចង់លុះហ៎បងតែដល់បែបោអញ្ចឹងដល់ថាអញអានេះនេះតិចហ៎សណ្ដោតផ្លុតចាស់ដល់បងមើលមិញនោះនោះឯងអត់អីទេអត់ស្លាប់ទេអត់ទៅទៅបងតែគេនិយាយឯងមិនណាបងស្នាញ់គ្នាយកលឹងទៅដល់មិនចាស់អត់អីទេមិនចាស់អត់អីទេអត់មានព្រោះទេពីអ្នកម៉ែកូនគាត់ទៅអត់មានអីទៅពីគេទេអត់អីទេអត់អីទេគាត់ណាលាជះដែរត្រែងតិចហីហើយនឹងម៉ែគាត់មុតកញ្ចក់ត្រែងតិចព្រោះទៅពេតអស់ហ៎ទៅពេតអស់ស្មានឡាយប់ម៉ោង9:53យប់មិញរៀងកែងដែរគាត់រៀងលឿនដែរយ៉ាងគាត់ថាម៉ូតូមកពីកើតចេះទៅវាបិទចូលឡានគាត់ទៅគាត់កាច់យកផុតដល់ពេលកាច់ផុតម៉ូតូកាច់មកវិញអត់បានគួរជាងនេះអូ